យោងតាមព្រះរាជសារអញ្ជើញដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាច្រាំងម្ចាស់ជីវិតលេខត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅវេលាម៉ោង 1:30 នាទីរសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2024ឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចជាផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ខែកក្កដាឆ្នាំ2024អញ្ជើញចូលរួមក្នុងពិធីទទួលបដិសន្ធារកិច្ចស្វាគមន៍ដំណើរអញ្ជើញមកដល់នៃឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាឱកាសនោះមានឯកឧត្តមអុកញ៉ាមហាមន្ត្រីគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាច្រាំងម្ចាស់ជីវិតលេខត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរនិងជារដ្ឋមន្ត្រីអមគណៈប្រតិភូឯកឧត្តមឈីហុនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខានៃអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិឯកឧត្តមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញលោកជំទាវជាកំថាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងមន្ត្រីក្នុងក្រសួងស្ថាប័នពាក់ព័ន្ធនិងនាយនគរបាលជាតិជាច្រើនរូបទៀតក្រោយពីទទួលស្វាគមន៍ចំពោះវត្តមានឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងពេលអញ្ជើញមកដល់ទឹកដីដ៏បវរនៃព្រះរាជាណាចក្រកម្ពុជាក្នុងពេលដំបូងប្រកបដោយភាពរាក់ទាក់កក់ក្តៅរួចមកឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានសម្រាកស្នាក់អាស្រ័យនៅសណ្ឋាគារ The Sofitel ភ្នំពេញភូកីត្រារាជធានីភ្នំពេញនៅទីនោះឯកឧត្តមអុកញ៉ាមហាមន្ត្រីព្រះរាជតំណាងបាននាំយកផ្កាមួយកន្ត្រកដ៏ស្រស់ល្អដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះករុណាច្រាំងម្ចាស់ជីវិតលេខត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងផ្កាដ៏ស្រស់ល្អមួយកន្ត្រកទៀតដែលជាព្រះរាជទានដ៏ឧត្តមឧត្តមរបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដើម្បីនាំមកនូវសិរីសួស្តីជ័យមង្គលក្នុងឱកាសដែលឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជា
សម្ដៅបន្តជំរុញឲ្យទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីដ៏ល្អប្រពៃរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាមមានភាពស្និទ្ធស្នាលថែមទៀតក្នុងឱកាសនោះដែរឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមមានសេចក្តីរំភើបរីករាយដែលឥតឧបមាចំពោះព្រះរាជហឫទ័យដ៏ប្រសើរខ្ពង់ខ្ពស់បំផុតនៃព្រះករុណាចាំម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងព្រះរាជកិច្ចលើកដង្កើងចំណងមិត្តភាពនៃប្រទេសយើងទាំងពីរនិងសូមថ្វាយព្រះសពសាធុការពោថ្វាយព្រះអង្គទាំងទ្វេបានប្រកបតែនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការព្រះរាជសុខមាលភាពដ៏ល្អបរិបូរនិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំសុខដំរមនីដល់កូនចៅចៅទួតរបស់ព្រះអង្គជាដរាបតរៀងទៅតបតាមព្រះរាជសារអញ្ជើញដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាចាំងម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនិងជាមិត្តភាពនៅព្រះរាជាណាចក្រកម្ពុជាដែលទស្សនកិច្ចនេះមានរយៈពេលចំនួន2ថ្ងៃគឺចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ខែមេសាឆ្នាំ2024បន្តពីបានស្នាក់អាស្រ័យអស់មួយរយៈពេលខ្លីនៅសណ្ឋាគារ The Sofitel ភ្នំពេញភពកេត្រារាជធានីភ្នំពេញរួចមកនៅវេលាម៉ោង3រសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2024ឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញមកកាន់ព្រះបរមរាជវាំងដើម្បីចូលក្រាបថ្វាយបង្គំគោលព្រះករុណាចាំម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងក្បួនរថយន្តរបស់គណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមដឹកនាំដោយឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានឆ្លងកាត់នៅមហាសមុទ្រទីផលដ៏ឧដុង្គឧត្តមជាប្រវត្តិសាស្ត្រយ៉ាងច្រើនក្នុងរាជធានីភ្នំពេញដែលបានបន្សល់ទុកពីក្នុងសម័យសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសមុទ្រទីផលធំធំដែលរាជរដ្ឋាភិបាលកម្ពុជាសម្រេចបានក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភាព្រមទាំងការបន្តខិតខំប្រឹងប្រែងប្រកបដោយភាពឆ្លៀសវៃប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ប្រកបដោយជោគជ័យនិងប្រសិទ្ធភាពខ្ពស់ដើម្បីភាពរីកចម្រើនក្នុងសង្គមនិងជីវភាពរស់នៅរបស់ប្រជារាស្ត្រកម្ពុជាថ្ងៃនេះជាថ្ងៃពិសេសពិសាលមួយនិងពោពេញដោយមោទនភាពដ៏ខ្ពង់ខ្ពស់សម្រាប់ប្រជាជាតិកម្ពុជាយើងទាំងមូលជាពិសេសប្រជាពលរដ្ឋមហាជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគ្រូអ្នកគ្រូសិស្សានុសិស្សយ៉ាងច្រើនកុះករនៅក្នុងរាជធានីភ្នំពេញជាមជ្ឈមណ្ឌលនយោបាយសេដ្ឋកិច្ចវប្បធម៌របស់ព្រះរាជាណាចក្រកម្ពុជាមានបរិយាកាសដ៏សោមនស្សរីករាយអធិកអធមក្រៃលែងសូមចូលរួមដង្ហែតាមព្រះរាជតម្រិះដ៏ប្រសើរថ្លៃថ្លារបស់ព្រះករុណាចាំម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជាព្រមទាំងស្ថាប័នកម្ពុជាក្នុងការទទួលស្វាគមន៍ដំណើរទស្សនកិច្ចជាផ្លូវរដ្ឋរបស់ឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រះរាជាណាចក្រកម្ពុជា
ដើម្បីបន្តពូនជ្រុំនៅទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យដ៏ប្រពៃរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាមឲ្យកាន់តែទទួលបាននូវការរីកចម្រើនលូតលាស់យ៉ាងស្រស់បំព្រងនិងមានភាពរឹងមាំឋិតថេរចីរកលប្រជារាស្ត្រកម្ពុជាសូមសម្ដែងនូវសេចក្តីរីករាយនិងសូមចូលរួមអបអរសាទរយ៉ាងក្លៀវក្លាចំពោះការរីកចម្រើននៃចំណងមេត្រីភាពសាមគ្គីភាពរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមមានរយៈពេលដ៏យូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនក្នុងលក្ខណៈល្អវិសេសវិសាលក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងក៏ដូចជាសម័យកាលដែលព្រះអង្គយាងក្រុងព្រះបរមសិរីរាជសម្បត្តិជាលើកទី2ក្នុងពេលកន្លងទៅនេះក្នុងការធ្វើទំនាក់ទំនងល្អជាមួយថ្នាក់ដឹកនាំកម្ពុជាវៀតណាមដើម្បីត្រួសត្រាយនៅមាគាដ៏ត្រចះត្រចង់សម្រាប់ប្រជាជាតិនៃប្រទេសទាំងពីរក្នុងចំនួនក្រោយគោរពប្រតិបត្តិមកដល់ដំណាក់កាលថ្មីជាប្រវត្តិសាស្ត្រនេះចាប់តាំងពីព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានយាងក្រុងព្រះបរមសិរីរាជសម្បត្តិក្នុងរយៈពេលជាង19ព្រះវស្សាកន្លងមកនេះព្រះអង្គបានយាងបំពេញព្រះរាជដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅតាមបណ្ដាប្រទេសជាមិត្តក្នុងពិភពលោកបានជាច្រើនប្រទេសរួចមកហើយទន្ទឹមនឹងនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតចំពោះព្រះរាជកិច្ចទទួលដំណើរទស្សនកិច្ចផ្លូវរដ្ឋផ្លូវការរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តនៅកម្ពុជាមានជាបន្តបន្ទាប់ពិសេសព្រះអង្គមានព្រះរាជហឫទ័យទុកដាក់បំផុតក្នុងព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិដ៏ឧត្តុង្គឧត្តមជាមួយគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមសម្ដេចរដ្ឋបន្ទឹងនៅចំណងមេត្រីភាពរវាងកម្ពុជាវៀតណាមឲ្យមានភាពថ្កុំថ្កើងនិងឋិតថេរគង់វង្សក្នុងពេលដែលឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញមកដល់ព្រះបរមរាជវាំងក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងទទួលស្វាគមន៍ឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងព្រះរាជហឫទ័យនឹករលឹកនិងស្រឡាញ់រាប់អានក្នុងភេតរភាពដ៏ជ្រាលជ្រៅក្រៃលែងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យរៀបចំឡើងនៅព្រះរាជពិធីទទួលបដិសន្ធារកិច្ចស្វាគមន៍ជាផ្លូវរដ្ឋប្រកបដោយភាពខ្ពង់ខ្ពស់អធិកអធមនៅខាងមុខព្រះទីនាំងទេវីវិនិច្ឆ័យក្នុងព្រះបរមរាជវាំងប្រោសព្រះរាជទានជាមហាកិត្តិយសជូនឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចជាផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាក្នុងព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមនេះមានការយាងនិងអញ្ជើញគោរពទង់ជាតិរបស់ប្រទេសទាំងពីរវៀតណាមកម្ពុជានិងយាងអញ្ជើញទ្រុតពលដែលមានទស្សនភាពជាបន្តបន្ទាប់ដូចតទៅThank you.
ាកោះទៅនោះពីកោះទៅគួរខេមរៈគមិនសូមរៀបការជូនអាយម្ដងតូលឹងប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមសូមកិត្តិយសសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមដែលបានជួយមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជានៅពេលនេះបានប្រកបមកដោយសុវត្ថិភាពសូមគ្រូជ័យដំត្រួតពលក្នុងឱកាសដ៏ប្រសើរនោះដែរព្រះករុណាចង់ម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យបង្ហាញជូនឯកឧត្តមទូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានជ្រាបអំពីសមាសភាពគណៈប្រតិភូជាន់ខ្ពស់របស់ព្រះរាជាណាចក្រកម្ពុជាមានឯកឧត្តមសន្តិបណ្ឌិតនីតសាវឿនឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកជាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឯកឧត្តមអុកញ៉ាមហាមន្ត្រីគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមសុកចន្ទាសោភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមអគ្គបណ្ឌិតសភាចាស់អូនពាន់មូនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមនាយឧត្តមសេនីយ៍ទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរនិងជារដ្ឋមន្ត្រីអមគណៈប្រតិភូឯកឧត្តមបណ្ឌិតអៀងសុផាឡេតរដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមបន្ទ្រឆីរដ្ឋមន្ត្រីក្រសួងផែនការឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវជាកឹមថាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមដោយឡែកឯកឧត្តមតូលឹមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្វាយព្រះករុណាចង់ម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានជ្រាបផងដែរអំពីសមាសភាពគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមមានឯកឧត្តមហ្វាន់វ៉ាងសាំងរដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមគវិនស៊ុនថាំងនាយកបណ្ឌិតសភានយោបាយជាតិហូជីមិញឯកឧត្តមដូវ៉ាន់ជៀនប្រធានរណសិរ្សមាតុភូមិវៀតណាមឯកឧត្តមបុយថាញ់ស៊ឿនរដ្ឋមន្ត្រីក្រសួងការបរទេសឯកឧត្តមលឿងតាំងហ្វាំងរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈឯកឧត្តមលេខាញ់ហៃប្រធានការិយាល័យប្រធានរដ្ឋឯកឧត្តមគវិនជីដុងរដ្ឋមន្ត្រីក្រសួងផែនការនិងវិនិយោគឯកឧត្តមហូដឹកហ្វឹករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុ
ឯកឧត្តមដាំងគូខាញ់រដ្ឋមន្ត្រីក្រសួងធនធានធម្មជាតិនិងបរិស្ថានឯកឧត្តមកវិនហ៊ុយតាំងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមលេខ្វាងតុងលេខានៃគណៈកម្មាធិការបកខេតខ្វាងឈីព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជសវនកាសដ៏វិសេសវិសាលជូនឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលប្រព្រឹត្តទៅនៅព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងរួមដង្ហែព្រះរាជសកម្មភាពដោយឯកឧត្តមអុកញ៉ាមហាមន្ត្រីគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមសុកចន្ទសោភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរនិងជារដ្ឋមន្ត្រីអមគណៈប្រតិភូឯកឧត្តមកុលប៊ុនលីរដ្ឋលេខាធិការក្រសួងព្រះបរមរាជវាំងនិងលោកចំទាវជាកំថាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងព្រះរាជសវនកាសដ៏ឧត្តុង្គឧត្តមនេះឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបាននាំមកនៅដង្វាយវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ថ្វាយព្រះករុណាចង្ម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានជារូបចម្លាក់នាគធ្វើអំពីឈើលម្អទៅដោយក្បូរក្បាច់ចម្លាក់ប្រពៃណីដ៏ល្អវិចិត្ររបស់ប្រជាជាតិវៀតណាមក្រណាត់យ៉ាងល្អប្រណិតចំនួន1ឈុតសម្បុកនឹងទឹកត្រជាកម្មដែលមានឱជារសខ្ពស់ប្រសើរនិងនាំនៅព្រះរាជសុខភាពដ៏ល្អបរិបូរថ្វាយព្រះករុណាចង្ម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះករុណាចង្ម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណចំពោះឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានថ្វាយវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃបង្ហាញអំពីភាពថ្កុំថ្កើងនៃវប្បធម៌ប្រពៃណីរបស់ប្រជាជនវៀតណាមនិងទំនាក់ទំនងដ៏ស្អិតរមួតរវាងកម្ពុជាវៀតណាមជាមួយគ្នានេះព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមទទួលបានផ្ដិលប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលេចនូវក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរការថ្វាយនឹងប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ទៅវិញទៅមកក្នុងព្រះរាជពិធីប្រកបដោយអត្ថន័យដ៏ខ្ពង់ខ្ពស់នេះជានិមិត្តរូបនៃសាមគ្គីភាពដ៏រឹងមាំសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរមានព្រះរាជអង្ការសំណេះសំណាលក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាចង្ម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសម្ដែងនៅព្រះរាជហឫទ័យបេតិសមនុស្សរីករាយក្រៃលែងដោយព្រះអង្គព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាមានកិត្តិយសបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់នៃឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមជាម្ចាស់ដ៏ប្រសើររបស់កម្ពុជាបានអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវរដ្ឋដែលមានអត្ថន័យដ៏ខ្ពង់ខ្ពស់ជាប្រវត្តិសាស្ត្រនៅព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តរឹតចំណងមេត្រីភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីដ៏ល្អប្រពៃដែលមានរយៈពេលដ៏យូរលង់រវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាម
ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងមានព្រះរាជហឫទ័យជឿជាក់ថាដំណើរទស្សនកិច្ចផ្លូវរដ្ឋដ៏ឧត្តមឧត្តមរបស់ឯកឧត្តមប្រធានរដ្ឋវៀតណាមនៅកម្ពុជានាពេលនេះនឹងនាំមកនូវគុណប្រយោជន៍យ៉ាងធំធេងក្នុងការបន្តជំរុញឲ្យចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាមជាបងប្អូនដែលមានភូមិផងរបងជាមួយកាន់តែទទួលបាននូវភាពរីកចម្រើនថ្កុំថ្កើងនិងជិតស្និទ្ធថែមទៀតឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាចង្ឃម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យអញ្ជើញឯកឧត្តមមកបំពេញដំណើរទស្សនកិច្ចជាផ្លូវរដ្ឋនៅកម្ពុជាហើយក្នុងពេលដែលឯកឧត្តមបានអញ្ជើញមកដល់ទឹកដីដ៏បវរដែលមានវប្បធម៌អរិយធម៌ដ៏រុងរឿងរបស់កម្ពុជាត្រូវបានអង្គព្រះមហាក្សត្រថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាទទួលស្វាគមន៍ឯកឧត្តមនិងគណៈប្រតិភូប្រកបដោយភាពកក់ក្តៅក្រៃលែងឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានសម្ដែងនូវសេចក្តីសប្បាយរីករាយដោយមានឱកាសបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាហើយដំណើរទស្សនកិច្ចនេះឯកឧត្តមពិនិត្យឃើញស្ថានភាពនៃការរីកចម្រើននៅកម្ពុជាកាន់តែមានភាពល្អប្រសើរឯកឧត្តមសូមចូលរួមអបអរសាទរយ៉ាងឃ្លៀវឃ្លាចំពោះជោគជ័យនិងស្នាដៃដ៏ធំធេងដែលរាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាខិតខំសម្រេចបានក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងនិងការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រសង្គមជាតិយើងរក្សាបាននូវសេចក្តីសុខសន្តិភាពសុភមង្គលមានការឯកភាពជាតិដ៏រឹងមាំនិងមានការអភិវឌ្ឍលើគ្រប់វិស័យជាបន្តបន្ទាប់ធ្វើឲ្យកម្ពុជាកាន់តែទទួលបានកិត្តិយសដ៏ខ្ពង់ខ្ពស់ថែមទៀតលើឆាកអន្តរជាតិឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានទូលថ្លែងអំពីសភាពការរីកចម្រើននៅក្នុងប្រទេសវៀតណាមព្រមទាំងបានថ្លែងអំណរគុណចំពោះប្រជាជាតិកម្ពុជាជាពិសេសថ្លែងអំណរព្រះរាជគុណជាអនេកបកាថ្វាយព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានប្រោសព្រះរាជទាននៅការរួមព្រះរាជវិភាគទានដ៏ឧត្តមឧត្តមក្នុងបុព្វហេតុរំដោះប្រទេសជាតិវៀតណាមធ្វើឲ្យវៀតណាមមានសន្តិភាពនិងមានការអភិវឌ្ឍរហូតដល់សព្វថ្ងៃឯកឧត្តមបានទូលថ្វាយអំពីគោលចំហដ៏ប្រពៃរបស់វៀតណាមសម្ដៅបន្តពង្រឹងនិងពង្រីកនៅចំណងមេត្រីភាពសាមគ្គីភាពដ៏រឹងមាំគ្រប់ពេលវេលាសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរជាបងប្អូនឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្វាយព្រះសពសាធុការពោដល់មហាបវរថ្វាយព្រះករុណាចង្ឃម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការព្រះរាជសុខុមាលភាពដ៏ល្អបរិបូរណ៍ព្រះកាយពលមមួននិងមានព្រះជន្មាយុយឺនយូរជាងរយប្រវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់សុខសាន្តចម្រើនរុងរឿងដល់ព្រះរាជាណាចក្រកម្ពុជានិងបងប្អូនកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យមានព្រះរាជអង្ការប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់ក្នុងការបន្តរឹតបន្តឹងនៅចំណងមេត្រីភាពដ៏ជិតស្និទ្ធជាអមតៈរវាងកម្ពុជាវៀតណាមព្រមទាំងបានថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជនវៀតណាមបានបន្តជួយឧបត្ថម្ភគាំទ្រប្រកបដោយភាពសប្បុរសថ្លៃថ្លាជួយទ្រទ្រង់លើវិស័យសំខាន់សំខាន់ជាច្រើនរួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានការរីកចម្រើនជឿនលឿនដោយឥតឈប់ឈរ
ព្រះករុណាចង់ម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យសិរីមង្គលជូនឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងគណៈប្រតិភូជាន់ខ្ពស់គ្រប់រូបសូមបានប្រកបនូវសុខភាពល្អនិងសម្រេចទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់ក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋដ៏ឧត្តមឧត្តមរបស់ឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រះរាជាណាចក្រកម្ពុជាสุดกับพา